Bạn chuẩn bị số khay dương bạn khay dương nè này bạn tay là u chỉ môi nâng ca kiện nè rồi có sầm rùa đại bạn tao lơ cần sau nên miền ra đi cao pi chọn mềm ní bạn là kêu có chụp trán sầm rạp ôn bạn này bạn lồng ba từក្នុងការគិតបាទការសម្រួល radical ពីរជាន់ឬក៏បាទ radical ច្រើនជាន់អញ្ចឹងក្នុងវីដេអូនេះគ្នាយើងមកតាមដានបន្តិចទៅគីឡូអាចថាគ្នាយើងតែងតែបាក់ពីមុនមកអាចមើលវីដេអូនេះហើយច្បាស់យកហ្មងធានាតែពួកយើងនឹងអាចបាទចាប់បានបាទ 60% ទៅ 80% តាមដែលបាទបទពិសោធន៍លោកគ្រូដែលធ្លាប់យកបាទវិធីហ្នឹងទៅប្រើជាមួយនឹងបាទសិស្សច្បងយកពីមុនមកហើយអញ្ចឹងយើងមកមើលលំហាត់នេះគេឲ្យយើងរឹសការ៉េនៃ12ដកជាមួយនឹង2រឹសបាទ35អញ្ចឹងយើងសាកគិតមើលថាតើលំហាត់មួយនេះគឺយើងអាចព្យាយាមសម្រួល radical 2ជាន់នេះបាទអស់លទ្ធភាពត្រឹមណាហើយគេធ្វើបែបណាទៅងាយគិតបែបណាទៅងាយអញ្ចឹងបាទលោកគ្រូនឹងប្រាប់ពី technique ខ្លះៗទាក់ទងជាមួយនឹងការបាទរៀនសម្រួល radical 2ជាន់ដែលបាទលោកគ្រូគិតថាវិធីហ្នឹងគឺយើងអាចទទួលយកបានច្រើនណាអញ្ចឹងយើងមើលបាទវិធីក្នុងការគិតគឺយើងមើលកន្លែងនេះអានេះគឺជាលេខ12បាទគឺយើងយកមកសរសេរខាងក្រៅបន្តិចក្នុងដាក់ក្រាស់ព្រៀងមកនេះណាក្រាស់ព្រៀងមកនេះគឺជាលេខនៅខាងមុខនេះលេខ12បន្តមកទៀតគឺយើងបាទបើសិនយើងនៅពីមុខពីមុខទូទី2នេះមានលេខ2ស្រាប់គឺយើងបាទមិនអាហ្នឹងកាន់តែស្រួលអាលេខ2នេះគឺយើងអត់តន់គិតវាមិនខ្វល់ពីវាទេចាំណាមិនខ្វល់ពីវាទេយើងមកខ្វល់អាលេខនៅខាងក្រោយនេះទាំងរឹសទាំងអីហ្នឹងយកមកខ្វល់នៅខាងក្រោយនេះបាទរឹស35បញ្ជាឲ្យច្បាស់លេខ2យើងដកចោលអត់ខ្វល់ទេណាដកចោលមិនខ្វល់ទេមិនខ្វល់ពីវាទេលុបវាចោលយកមកបិទអញ្ចឹងណាអញ្ចឹងគិតតែរឹសបាទ35ទេប៉ុន្តែបញ្ជាក្នុងលំហាត់ខ្លះមានលេខ2នៅពីមុខគឺយើងព្យាយាមធ្វើយ៉ាងណាឲ្យបានលេខ2ឲ្យបានសិនបញ្ជាឲ្យហើយតោះនេះយើងគ្នាយើងមើលតើបាទរឹស35នេះមានតម្លៃបាទរឹសណាខ្លះដែលគុណគ្នាទៅស្មើនឹង35អញ្ចឹងរឹស35ខ្ញុំយកមកសរសេរកន្លែងនេះគឺរឹស35នេះយើងអាចយកមកគិតថាវាអាចនឹងស្មើប៉ុន្មានខ្លះនេះយើងបាទមាន1គុណនឹងរឹស35បាទ35អានេះយើងយកមកគិតណាបាទប្រហែលទៀតបាទមានបាទរឹស7គុណជាមួយនឹងបាទរឹស5អានេះក៏ស្មើនឹងរឹស35ដែរនេះយើងណាបាទរឹស35ដែរគ្នាយើងមើលតែក្នុងចំណោមពីរនេះគ្នាយើងយកអាមុខនេះយកអាក្រោយនេះអាពីរតួហ្នឹងផលគុណយើងបាទតួនៃគុណរបស់យើងនេះបាទមុខក្រោយនេះគ្នាយើងចាប់ផ្ដើមយកវាមកលើកជាការ៉េបានន័យថាយកអានេះលើកជាការ៉េធ្វើម៉េចឲ្យចម្លើយចុងក្រោយនៅពេលដែលយើងលើកជាការ៉េទៅបូកគ្នាទៅស្មើជាមួយនឹង12អាមុខនេះវិញអញ្ចឹងយើងមើលអានេះបើសិនជាខ្ញុំយកមួយលើកជាការ៉េឧទាហរណ៍មួយនេះលើកជាការ៉េបូកជាមួយនឹងរឹស35លើកជាការ៉េគ្នាយើងមើលបើសិនជាយើងលើកជាការ៉េអានេះបាន1អានេះបាន35បើសិនជាយកអាពីរនេះបូកបញ្ចូលគ្នាទៅតើវាស្មើនឹង12អត់វាលើសអត់យកទេបន្តមកទៀតយើងទៅមើលបាទគូផ្សេងបាទនេះជម្រើសទី2របស់យើងគឺអាក្រោមនេះអញ្ចឹងយើងមើលថាតើរឹស7គុណជាមួយនឹងរឹសបាទ5នេះវាស្មើ35នៅពេលដែលយើងយកអានេះលើកជាការ៉េរឹស7លើកជាការ៉េបាទមកបូកគ្នាជាមួយនឹងរឹស5លើកជាការ៉េដល់ស្មើ12អត់បាទស្មើ12អត់ប៉ុន្តែនៅពេលវាចែកដល់ហើយនៅពេលដែលយើងលើកទៅបាទបូកទៅវាស្មើដល់12បាទស្មើ12បានន័យថាយើងអាចយកវាមកប្រើចំនួនកន្លែង12នេះបានហើយណាដោយការបំបែកចេញពីរឹស35ហើយមកសួរគ្រូថាលោកគ្រូមិនធ្វើអញ្ចឹងដើម្បីអីអានេះគឺយើងព្យាយាមសរសេរទៅជាតម្រង់ a ដក b លើកជាការ៉េឬក៏ a បូក b លើកជាការ៉េឃើញទេអញ្ចឹងបានន័យថាតួ a របស់យើងគឺបាទរឹស7បាទតួ b របស់យើងគឺរឹស30រឹស5សំទោសយើងរឹស5អត់ទេពួកកន្លែងនេះគឺយើងនឹងព្យាយាមសរសេរទៅជារូបមន្តហើយបញ្ចូលរូបមន្ត a ដក b លើកជាការ៉េឬក៏រូបមន្ត a បូក b លើកជាការ៉េអញ្ចឹងវិធីសាស្ត្រដូចគ្រូប្រាប់ពីដើមទីមិញថាអានេះយើងយកមកដកខាងក្រៅមកបន្តមកទៀតយើងបើមានលេខ2ស្រាប់យើងដកលេខ2ចោលណាព្រោះរូបមន្តយើងតកណ្ដាលនេះគឺ2ដង AB ហើយអាក្រោយនេះយើងយកមកគិតយកវាមកគុណលេខគុណគ្នាលេខតើមានប៉ុន្មានគុណប៉ុន្មានស្មើនឹង35បន្តមកទៀតគឺយើងយកប្រមាណគុណនឹងប្រមាណហ្នឹងយកវាលើកជាការ៉េទៅហើយបូកបញ្ចូលគ្នាបើសិនជាបូកទៅស្មើ12ខាងមុខយើងយកមកបាទប្រើឡើងនេះបានហើយប្រើមិនអញ្ចឹងខ្ញុំអត់លុបអានេះទេខ្ញុំទុកឲ្យមើលហ្មងអញ្ចឹងខ្ញុំសរសេរតឡើងនេះបាទ12លេខសរសេរហើយត្រូវចាំរស់អា2នេះបាទមានកូនសិស្សគាត់សួរលោកគ្រូច្រើនថាលោកគ្រូវាមាន2ចារឹស7លើកជាការ៉េបូកជាមួយនឹង5លើកជាការ៉េតើមួយណាជា a មួយណាជា b ត្រូវចាំ a យើងយកតម្លៃលេខដែលធំជាង b នៅក្នុងរឹសការ៉េអញ្ចឹងនៅកន្លែងនេះខ្ញុំអាចសរសេរបានទៅជាបាទរឹស
បាទការ៉េរឹសការ៉េនឹង7លើកជាការ៉េដកជាមួយអាកដាសទៀតដែរបាទដកជាមួយនឹង2បាទរឹស35បាទបូកជាមួយនឹងនេះរបស់យើងនេះគឺរឹស5លើកជាការ៉េរ៉ាឌីកាល់2ជាន់បាទសូមលុបកន្លែងនេះមួយបន្តមកទៀតនេះយើងមើលកាលណាយើងសេបានប៉ុណ្ណេះវាចូលទៅរូបមន្ត a ដក b លើកជាការ៉េព្រោះកន្លែងនេះសញ្ញាដក a ដក b លើកជាការ៉េហើយឃើញបាន12ហ៎12ទៅណា12នៅក្នុងនេះណា12នៅក្នុងនេះឃើញទេនេះយើងអាចសរសេរបានទៅជាឬការ៉េនៃបាទឬ7ដកបាទឬ5ទាំងអស់លើកជាការ៉េព្រោះវាចូលរូបមន្ត a ដក b លើកជាការ៉េហើយ a ដក b លើកជាការ៉េនៅក្នុងរ៉ាឌីកាល់មួយជាន់ទៀតហើយកាលណាលើកជាការ៉េបែបនេះគ្នាយើងនឹងអីគេបាទគ្នាយើងនឹងសម្រួលរ៉ាឌីកាល់នេះចោលបានហើយអញ្ចឹងគ្នាយើងបានបាទរឹសការ៉េនៃបាទ7ដករឹសការ៉េនៃ5នេះបាទនេះគឺជាបាទការសម្រួលរ៉ាឌីកាល់2ជាន់បាទវាគិតថាស្មុគស្មាញត្រង់យើងជ្រើសរើសយកមកគុណលេខកន្លែងនេះអញ្ចឹងប៉ុន្តែបើសិនជាយើងចេះអានេះវិធីសាស្ត្រនេះយើងអត់ចាំបាច់ទៅអង្គុយគិតបានអង្គុយគិតរិះរោទេយើងគិតតែប៉ុណ្្នឹងមកហើយធ្វើចម្លើយអញ្ចឹងសម្រាប់វីដេអូនេះគ្រូបញ្ជាក់បាទម្ដងទៀតវិធីសាស្ត្ររបស់វាគឺគ្រូបញ្ជាក់នៅខាងនេះហើយពីលើហើយអីអញ្ចឹងគ្នាយើងបានមើលម្ដងហើយម្ដងទៀតទៅគីឡូបាទច្បាស់ទៅវាស្រួលរ៉ាឌីកាល់2ជាន់បាទសួស្ដីអ្នកយើងទាំងអស់គ្នាបាទយើងឥឡូវយើងមកបាទបន្តទៀតគឺបាទលំហាត់អក្សរ5ទៅលើវិញ្ញាសាទី1ត្រៀមប្រឡងបាទ diploma ខាងមុខនៅបាទក្នុងខែ7ខាងមុខនេះអញ្ចឹងលំហាត់នេះគឺលំហាត់អក្សរ5យើងតពីលំហាត់អក្សរ i អក្សរ i រ៉ាឌីកាល់2ជាន់អក្សរ5នេះរ៉ាឌីកាល់វាយើងមើលមានប្រមាណជាន់ហើយយើងបាទអ្នកទាំងអស់មាន4ជាន់តែក្រោយនេះ4ជាន់ណាអញ្ចឹងសម្រាប់លំហាត់ប្រភេទនេះគ្នាយើងជួបគ្នាយើងគិតថាពិបាកសម្រាប់អ្នកដែលអត់គាត់មិនសូវយល់អាហ្នឹងណាអញ្ចឹងយើងពេលឃើញលំហាត់នេះយើងវាយពីក្រោយមុនបាទយើងធ្វើពីក្រោយទៅមុខណាធ្វើពីក្រោយទៅមុនអញ្ចឹងយើងគិតយកអានេះមកគិតខាងក្រៅសិនមកយករ៉ាឌីកាល់ធំនេះពីតួខាងក្រៅនេះយកមកគិតសិនអញ្ចឹងយើងគិតទៅអាមុខយើងសេដាដែរសិនណាយើងបានរឹសការ៉េនៃបាទរឹសការ៉េនៃ5បាទដករឹសការ៉េនៃ3បាទដកជាមួយនឹងរឹសការ៉េនៃបាទយើងគិតកន្លែងនេះអានេះនៅពេលដែលយើងចាប់ផ្ដើមគិតយើងបាទដក2ចេញមិនឧមាខ្ញុំធ្វើក្រៅចឹងណាកន្លែងនេះខ្ញុំមាន29បាទដក12គូអាចសរសេរបានទៅជា2គុណជាមួយនឹង6ឬ5នេះយើងឃើញទេបន្តមកទៀតអា2នេះយើងផាត់វាចោលមិនខ្វល់នេះផាត់ចោលយើងយកមកនេះមកគិតតើមានប្រមាណគុណនឹងប្រមាណស្មើនឹង6ឬ5ហើយបន្តមកដោយគ្រូបញ្ជាក់ពីវីដេអូបាទអក្សរ i អញ្ចឹងថាប្រមាណគុណនឹងប្រមាណគុណទៅវាស្មើនឹង6ឬ5បន្តមកទៀតតើមានប្រមាណឲ្យលើកជាការ៉េបូកនេះទៅស្មើជាមួយនឹង29អញ្ចឹងយើងយកមកគិតទៅ6ឬ5នេះវាមាន1មាន3គុណជាមួយនឹង2ឬ5អញ្ចឹងយើងសាកលើកជាការ៉េសាកល្បងឧទាហរណ៍លើកជាការ៉េអានេះបាន9នេះយើងឧទាហរណ៍ណាបាន9បូកជាមួយនឹង2ការ៉េប្រហែល4គុណនឹងអានេះ5លើកជាការ៉េបាន5អញ្ចឹងបើយើងគិតទៅវាបាន9បូកជាមួយនឹង20អញ្ចឹងដល់ពេលបូកទៅស្មើនឹង29មុខវិញនេះស្មើហ៎ប្រកាសវាស្មើត្រូវអត់បើស្មើអញ្ចឹងស្មើយើងអាចយកបានហើយអញ្ចឹងកន្លែងនេះយើងបានសរសេរបានទៅជាបាទ29នេះយើងអាចសរសេរបានទៅយកអីនេះយើងបាទបានទៅជាបាទ2ឬ5លើកជាការ៉េនេះ2ឬ5លើកជាការ៉េណាវាសារ2ឬ5វាធំជាង3បាទបូកជាមួយនឹងដកបាទដកជាមួយនឹង12បាទឬការ៉េនៃ5បាទបូកជាមួយនឹង3លើកជាការ៉េ29នេះយើងបំបីបាត់ហើយណាបំបីវាទៅជាអញ្ចេះបាត់ហើយបាទនេះបាទបន្តមកទៀតនៅពេលដែលយើងបានប៉ុណ្ណេះហើយយើងចាប់ផ្ដើមបញ្ចូលនេះទៅរូបមន្ត a ដល់ពេលលើកជាការ៉េទៅបាទបញ្ចូលវាទៅអញ្ចឹងខ្ញុំអាចសរសេរបានទៅទៀតឬការ៉េនៃបាទឬ5បាទដកឬការ៉េនៃ3ដកជាមួយនឹងឬការ៉េនៃ2ឬ5បាទដកជាមួយនឹង3លើកជាការ៉េនេះបាទនេះអញ្ចឹងនៅពេលដែលយើងបញ្ចេញអានេះយើងឃើញទេរ៉ាឌីកាល់នេះជាមួយនឹងសន្ទស្សនេះទស្សនខាងក្រោយនេះវាអស់ហើយវាអស់ជាមួយរ៉ាឌីកាល់មួយជាន់នេះហើយអញ្ចឹងបានយើងអាចសរសេរបានទៅជាឬការ៉េនៃ5បាទដកឬការ៉េនៃ3ដកជាមួយនឹងអានេះបាទវាអស់រ៉ាឌីកាល់ហើយគ្នាយើងបញ្ចេញមកត្រូវដោយសារសញ្ញាដកគ្នាដាក់មុខកញ្ចក់ផងណាបាន2ឬ5ដកជាមួយនឹង3បាទនេះអញ្ចឹងនៅពេលដែលគ្នាយើងគុណសញ្ញាដកចូលទៅក្នុងនឹងទៅចាំយើងគណនាសិនណាអញ្ចឹងយើងបានរឹស5បាទដកជាមួយនឹងរឹស3ដកជាមួយនឹងបាទ2ឬ5បូកជាមួយនឹង3នេះយើង
បាទយើងពាក្យ radical វាគេវិញបន្តមកគ្នា3នេះបូកគ្នាបានទេយើងបូកបានហើយយើងបូកឲ្យហើយមកបូកជាមួយនឹងរឹសការ៉េនៃ5បាទដកជាមួយនឹងរឹសការ៉េនៃ3អានេះយើងបូកទៅមិនមែន3 6នេះយើងណាបាទឡើង6ហើយយើងបាន6ដកជាមួយនឹង2រឹសបាទ2រឹស5នេះយើងបាទនេះអញ្ចឹងយើងមកអង្គុយគិតអា2ជាន់ក្រោយនេះដែរបាទគិតទៅគ្នាយើងកាលនេះស្រួលលេខ2យើងអត់គិតទេយើងដកវាចោលឲ្យហើយណាលេខ2យើងដកឲ្យហើយទៅចឹងដល់វាចោលឲ្យហើយវានៅសល់តែរឹស5ទេអញ្ចឹងរឹស5មានតែមួយគត់ក៏មានតែមួយគុណរឹស5អញ្ចឹងមួយគុណរឹស5វាស្មើជាមួយនឹងបាទរឹស5ដែលមួយគុណរឹស5នេះបាទយើងយក1លើកជាការ៉េរឹស5លើកជាការ៉េយកវាបូកគ្នាទៅវាស្មើ6វិញអញ្ចឹងយើងអាចសរសេរបានតទៀតថាកន្លែងនេះបាទរឹសការ៉េនៃបាទរឹស5បាទកុំតដាក់កតុយនេះឯងលោវាដាក់បាទសំមួយជាន់ទៀតចឹងនេះអាចសរសេរបានទៅជាអីនេះយើងបាទដកជាមួយនឹងបាទរឹសការ៉េនៃបាទរឹស5លើកជាការ៉េបាទរឹស5លើកជាការ៉េបាទដកជាមួយនឹង2រឹស5បាទបូកជាមួយនឹងប៉ុន្មានទេយើងបាទបូក1លើកជាការ៉េអានេះបាទរៀងតូចតិចកន្លែងនេះអធិស្ឋានផងនេះយើងណាបន្តមកទៀតគឺយើងអានេះអាចបញ្ចូលរូបមន្តទៅជារូបមន្ត A13 លើកជាការ៉េបាននេះយើងអាចសរសេរបានទៅជាបាទរឹសការ៉េនៃរឹស5ដកជាមួយនឹងអញ្ចឹងកន្លែងនេះយើងបញ្ចូលរូបមន្តយើងបានបាទរឹសការ៉េនៃរឹស5ដក1ទាំងអស់លើកជាការ៉េណាព្រោះដោយសារចូលរូបមន្ត A ដកវាលើកជាការ៉េបាទនេះស្មើប៉ុណ្ណេះគ្នាយើងអាក្រោយនេះយើងសម្រួល radical នឹងនេះសម្រួលនេះណាសម្រួល radical ជាមួយនឹងនីតួសន្ននេះចោលទៅអានេះអស់ radical សល់ radical ជាន់លើមួយទៀតអញ្ចឹងដល់សល់បាទរឹសការ៉េនៃបាទរឹសការ៉េនៃ5ដកជាមួយនឹងបាទមុខកញ្ចក់បាទរឹស5ដក1នេះយើងបាទបន្តមកទៀតអញ្ចឹងអានេះយើងគុណសញ្ញាដកចូលទៅយើងបានរឹសការ៉េនៃ5បាទដកជាមួយនឹងរឹស5បូក1វិញចឹងដោយសារនៅកន្លែងនេះរឹស5ដករឹស5វាអស់ហើយ0នៅសល់អានេះ1ជាមួយចេញពី radical យើងនេះបាទស្មើ1នេះគឺជាបាទចម្លើយចុងក្រោយវាគឺលំហាត់នេះស្មើ1អញ្ចឹងរៀងវែងគូសំអញ្ចឹងបាទក្នុងវីដេអូនេះក៏បាទមានប៉ុណ្ណេះបាទរៀងវែងដែរអញ្ចឹងបាទអរគុណហើយយើងសម្រាប់ការតាមដានវីដេអូនេះ